ហ្នឹងគឺយើងត្រូវចាប់បែបនេះណាដៃយើងគឺនៅលើមួយនៅលើមួយខាងក្រោមអញ្ចឹងការគោរព3ដងអូខេគឺគោរពអើងើយទាំងមុខងើយទាំងអឺប្រាប់គាត់ថាថ្ងៃនេះជាសុំដែកថ្ងៃដកសែនចោតជំធូបអញ្ចឹងសុំការអនុញ្ញាតគាត់ដកជំធូបថ្មីដើម្បីសម្អាតណាសម្អាតឲ្យស្អាតឆ្នាំថ្មីអញ្ចឹង5តសៃទេ5តសៃដាក់តែ5តសៃទេកងម៉ាយើងត្រូវតែ3តសៃអញ្ចឹងអាចអញ្ជើញថាកងម៉ាខាងណាណាបើសរឈ្មោះគាត់អញ្ជើញឈ្មោះគាត់ណាប្រាប់តែឈ្មោះគាត់អញ្ជើញគាត់ឲ្យចំប្រាប់គាត់ឲ្យចំថាថ្ងៃនេះថ្ងៃដកសែនដកជំធូបអញ្ចឹងកូនច្បងមិននៅកូនប្អូនមិនតបជាអ្នកដកជំនួសណាដើម្បីសុំសេចក្តីសុខរកស៊ីឡើងទាំងអស់គ្នាអូខេអញ្ចឹងលោកតាម្ចាស់ទឹកម្ចាស់ដីដូចគ្នាដែរអញ្ចឹងនៅពេលដែលយើងអង្គុយបត់ជើងគឺយើងនិយាយដូចគ្នាណាបត់ជើងទៅហើយអសំទោសលុតជង្គង់ឲ្យចិត្តបន្តិចកុំឆ្ងាយពេកលុតជង្គង់ឲ្យសមអញ្ជើញដូចគ្នាសមច្បាប់ម្ចាស់ទឹកម្ចាស់ដីដើម្បីធ្វើការដកសែនដកជើងធូបនៅក្នុងថ្ងៃនេះឆ្នាំដើម្បីឆ្លងទៅឆ្នាំថ្មីហើយសមអ្វីទាំងអស់គឺរកស៊ីមានលាភមានជ័យនិងស្តីសុខទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងធ្វើការបោះធូបក្នុងសុំគាត់អញ្ចឹងហើយណាគឺយើងមានសិទ្ធិក្នុងការរើទីតាំងគាត់និងផ្លាស់ប្ដូរអ្វីដែលមិនគួរដាក់គឺយើងសុំដកចេញណាហើយយើងជំនួសអ្វីដែលថ្មីវិញហើយដោយសារឆ្នាំនោះឆ្នាំធាតុមាសអញ្ចឹងអ្វីសិទ្ធិពណ៌មាសអញ្ចឹងក៏ឡោជើងធូបទាំងអស់អាចប្ដូរបានចំពោះផ្ទះលោកតាម្ចាស់ទឹកម្ចាស់ដីប៉ុន្តែពាក់ព័ន្ធនឹងកងម៉ាគឺមិនមែនចេះតែដោទេណាអត់ដោទេឆ្នាំទោះឆ្នាំណាក៏ដោយក៏អត់ដោដែរចំពោះកងម៉ាយើងអត់មានថាដោផ្ទះចិត្តតែនឹកឃើញដោថាយកអានេះស្អាតយកនេះស្អាតទេណាក្នុងការដោតើតែយើងមើលឆ្នាំខែដែរថាយើងឆ្នាំហ្នឹងដោបានអត់ទោះឆ្នាំចិនថ្ងៃដកសែនដកជើងធូបក៏ដោយក៏យើងត្រូវតែដឹងថាថ្ងៃហ្នឹងឆ្នាំហ្នឹងគ្រូសាយើងអាចដោផ្ទះថ្មីបានអត់មិនមែនថានឹកឃើញថារឿងនេះខុសពាក់ព័ន្ធនឹងផ្ទះហ្នឹងមិនមែនទេពេលខ្លះវាពាក់ព័ន្ធនឹងការរកស៊ីរបស់យើងផ្ទាល់យើងខ្ជិលរកស៊ីយើងខ្ជិលទៅណាទៅណីអញ្ចឹងគឺរកស៊ីអត់ឡើងដូចគ្នាអញ្ចឹងវាមិនមែនថាថាដោទេប៉ុន្តែការបែងចែកនៅផ្ទះក្នុងផ្ទះណាក្នុងផ្ទះម្ចាស់កងម៉ាហ្នឹងគឺយើងត្រូវបែងចែកដាច់ពាក់ព័ន្ធនឹងចំណុចកណ្ដាលនៅខាងលើហើយនឹងចំណុចខាងក្រោមណាអញ្ចឹងជើងធូបហ្នឹងកុំឲ្យប៉ះពាល់ចូលគ្នាទាំងកងម៉ានិងលោកតាហ្នឹងគឺកុំឲ្យចូលគ្នាតើណាហើយផ្នែកអាហ្នឹងផ្នែកកងម៉ាហើយនឹងលោកតាខាងហ្នឹងអញ្ចឹងការផ្លាស់ប្ដូរមុនគឺសូមរើលោកតាមុនក្នុងការរើអញ្ចឹងយើងទុកធូប5សរសៃខាងក្នុងធូបជាធូបចាស់ហើយយើងដាក់ធូបថ្មី5សរសៃហើយកងម៉ាយើងទុកតែ3សរសៃទេហើយទៅសួរម៉ាក់ប៉ាថាតើកឡោហ្នឹងយើងតំណាងកងម៉ាខាងណាឬក៏បងប្អូនខាងណាបើសិនជាអាចយើងសរសេរឈ្មោះបិទនៅលើកឡោហ្នឹងតែម្ដងនៅពេលដែលយើងសែនទៅដូចកូនចៅយើងកូនយើងជំនាន់ក្រោយមកទៀតក៏អត់ដឹងឈ្មោះអញ្ចឹងបើសែនទៀតតែសែនទៅអត់ដឹងទៅឈ្មោះអ្នកណាជួនកាលឧទ្ទិសខុស
ឬក៏អត់បានឧបទិសអញ្ចឹងទៅអត់ទៅដល់គាត់ណានេះជាជំនឿអញ្ចឹងគឺត្រូវហៅគាត់ឲ្យចំចំបើមិនជាកងណាឬក៏បងប្អូនអបិអធិចឹកខាងណាខាងណាយើងត្រូវដាក់ឈ្មោះគាត់ឲ្យចំចំហើយមួយទៀតបន្ទាប់ពីហៅឈ្មោះគាត់ចំអស់ហើយគឺមួយទៀតគឺបងប្អូនប្រាំង7សម្ដានតែម្ដងណាព្រោះពេលខ្លះហ្នឹងយើងភ្លេចអញ្ចឹងខ្សែស្រឡាយទាំងអស់យើងចាំតែឈ្មោះគោលគោមកមេធំធំណាកងម៉ាប៉ាម៉ាក់ខាងណាខាងណាអញ្ចឹងមកហើយបន្ទាប់មកទៀតគឺបងប្អូនទាំង7សម្ដានគឺហៅមកទាំងអស់ទាំងថ្ងៃសែនដកជើងធូបរាល់ការសែនទាំងអស់ហើយថ្ងៃសែនចូលឆ្នាំចិនក៏អញ្ចឹងដែរណាហៅមកមិនមែនថាអូអញ្ជើញបងកងម៉ាទាំងអស់អញ្ជើញមកសាច់ផ្សោយថ្ងៃសែនចូលឆ្នាំចិនទេអញ្ចឹងមិនដឹងកងម៉ាខាងណាទេអញ្ចឹងយើងហៅឈ្មោះឲ្យចំចំមកដូចជាធ្វើការធ្វើបន់ដូចគ្នាអញ្ចឹងគេហៅឈ្មោះបុគ្គលដើម្បីមកទទួលត្រូវចាំគ្រប់និយាយទៅគ្រប់ទាំងអស់ខ្សែចិនស្រឡាយណាក៏ធ្វើស្តៀងស្តៀងគ្នាដែរវាអត់ខុសគ្នាច្រើនទេខុសគ្នាតិចតិចតាមទម្លាប់គ្រួសារអញ្ចឹងការហៅនឹងហៅឲ្យចំឈ្មោះគាត់ហើយមួយទៀតពាក់ព័ន្ធនឹងកងម្ចាស់ទឹកម្ចាស់ដីនេះអញ្ចឹងម្ចាស់ទឹកម្ចាស់ដីអ្នកខ្លះគឺគាត់ដាក់លោកតាហើយនឹងលោកយាយណាអានឹងមកគូមកគូនឹងអាចដាក់ស្របបានប៉ុន្តែបើសិនជាចិនសែខ្លះគឺដាក់អញ្ចឹងតែម្ដងណាមានលោកតាកប៉ោហើយនឹងលោកតាម្ចាស់ទឹកម្ចាស់ដីចេះអញ្ចឹងអានឹងគឺក៏មានថារឹតអំណាចខ្លាំងអូខេអញ្ចឹងអ្វីផ្សេងទៀតគឺយើងចំពោះសัตว์ឬក៏ពោះបញ្ហាផ្សេងផ្សេងគឺយើងមិនមែនចេះតែដាក់ចូលទេគឺយើងត្រូវមើលដែរឆ្នាំហ្នឹងឆុងអីគេយើងដាក់បានអីទីខ្លះគឺក៏ឆ្នាំហ្នឹងឡើងអីគឺយើងដូរហ្នឹងដូរទៅតាមចិនសែដែលគេមាក់ឆ្នាំ2020ហ្នឹងអញ្ចឹងអ្វីមិនត្រូវយើងដកចេញខ្លះថ្មីកាន់ទាំងអស់កាន់លើកមកម្ដងឯអស់បាទហើយលាក់ចោះចោះกระดาษនោះដកចេញចោះបានមួយមួយសិនធ្វើមួយមួយសិននោះអ្នកខ្លះគេផ្ទេរមកមិនត្រឡមមួយដើម្បីដាក់គេផ្ទេរក្រឡថ្មីប៉ាប៉ាប៉ាHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
គីមបិទគីមបិទបាថតកាល2ដុល្លារអតិមហាស្ថៃមាសថៃចាញ់បត់2ភា3នៃកដាសែនកដាសែនតានោះគឺយើងបត់ចឹងមកចឹងការប្របតានោះ9សម្រាប់បងប្អូន2 3 4 5 6 7 8 9 2 3 4 5 6 7 8 9
ជើងធំដូចគ្នា9 1 2 3 4 5 6 7 8 8 1 2 3 4 5 6 7 8សូកចូល1ឡើងជា9រាប់បាត1បងប្អូនដាក់ដុល្លារ1 9សន្លឹកThank you.
ខ្ញុំដែរខ្ញុំហើយខ្ញុំហើយលឺចាញ់ចាំងឆောင်းខំពីណោបាទអញ្ចឹងនេះគឺជាលោកតាអញ្ចឹងយើងរកក្រដាស់នេះចំនួន9សន្លឹកណាបងប្អូន1 2 3 4 5 6 7
5 3 9 ណានេះ9 ស្លឹកអញ្ចឹងយើងចង់ដាក់ពោះជាងជាងស្ដាជាងអាចដាក់បានណាយើង2 3 4 5 6 7 8 9 10 1 2 3 4 5 6 7 8 9 អូខេ9 2 18ចានេះ9នេះក៏9អញ្ចឹង9និង9ទៅជា18បងប្អូនណាគ្រាប់8ដាក់ចប់នេះសិនណាអូនេះ18សិនបានហើយចែកចំពោះកងម៉ាយើងគឺរាប់9ស្លឹកដែរណានេះគឺជាដាក់កងម៉ាបងប្អូនហើយនេះគឺជាកដាស់ដុំតាអញ្ចឹងលោកតាប្រាប់18ស្លឹកចឹងជាដូនតាកងម៉ាយើងគឺយើងរាប់9ស្លឹកដែរណាមួយ2 3 4 5 6 7 8 9 1 2 3 4 5 6 7 8 9ចឹងយើងមិនឈួរថាវាគ្រប់អត់ណាដាក់ខ្វះបាទអញ្ចឹងអូខេចាយើងដាក់មកបងប្អូនណាយើងចូលដាក់បែបនេះណាគឺយើងដាក់បណ្ដោយបែបនេះអញ្ចឹងយើងជួយគាត់ឡើងមកThank you.